គ្នាយើងនិយាយថាថ្ងៃនេះគឺថាខ្ញុំមកចែក file ជំនួយក្បាលគ្នាយើងលេង free ទៀតហើយហើយប៉ុន្តែមានគ្នាយើងមួយចំនួនក៏សួរខ្ញុំថាចុះឃើញបងលក់តែ mod iPhone ចតមិនអត់ឃើញមានលក់ mod Android ចឹងគ្នាយើងឃើញខ្ញុំកំពុងលេងអត់អាហ្នឹង mod Android គ្នាយើងហើយ mod បើសិនជាគ្នាយើងចង់ទិញយកទៅលេងគ្នាយើងគឺថាលេង rank គឺពិបាកគ្នាយើងសារលេង ban លេង ban អញ្ចឹងណាបើសិនជាគ្នាយើងចង់ទិញ mod បាញ់ក្បាលយកទៅលេងគ្នាយើងខ្ញុំសុំឲ្យគ្នាយើងលេងតែ custom ចុះគ្នាយើងសារលេង custom វាសុវត្ថិភាពអញ្ចឹងណាគ្នាយើងប្រហែលជាឆ្ងល់ហើយថាចំមិន file ជំនួយក្បាលវាមិនបាញ់ចូលក្បាលដូច mod អញ្ចឹងបើ file ជំនួយគ្នាយើងឲ្យវាទៅចូលក្បាលដូច mod មិនកើតបើគ្នាយើងចង់បាញ់ក្បាលមានតែគ្នាយើងទិញ mod បាញ់ក្បាលហ្នឹងហើយអញ្ចឹងអា file ជំនួយក្បាលហ្នឹងវាគ្មានស្អីអស្ចារ្យទេគ្នាយើងអើយវាបានតែជំនួយឲ្យយើងលេងស្រួលទេហើយបើគ្នាយើងចង់បាញ់ក្បាលសតគឺជំរើសល្អគ្នាយើងដាក់មកទៅខ្ញុំនិយាយឲ្យគ្នាយើងទិញម៉ូតទិញម៉ូតហ្នឹងមិនមែនចង់ឲ្យគ្នាយើងអស់លុយណាគ្នាយើងប៉ុន្តែខ្ញុំចង់ឲ្យគ្នាយើងបានលុយដោយសារតែគ្នាយើងទិញម៉ូតទៅគ្នាយើងយកទៅបាញ់ custom មួយគេដល់ពេលជ្រើសមកគឺគ្នាយើងបានលុយមកវិញហើយ អស់ចាទេអស់ចាំទេ ហើយមួយទៀតគ្នាយើងណាចង់លក់ account ឬទិញ account អីគ្នាយើងអាចតាក់ទងមកខ្ញុំបានណាគ្នាយើងខ្ញុំទទួលលក់ account និងទិញ account ហើយគ្នាយើងដែលចង់ទិញ mod បាញ់ក្បាលយកទៅលេងអីគ្នាយើងកុំភ្លេចតាក់ទងមកខ្ញុំគ្នាយើងសារ mod ក៏លក់ account ក៏លក់ដែរគ្នាយើងខ្ញុំតោះឥឡូវកុំឲ្យខាត់ពេលយូរគ្នាយើងមកដឹងពីរបៀបដាក់ file ជំនួយទាំងអស់គ្នានេះគឺជា file ជំនួយក្បាលអីចឹងណាគ្នាយើងបន្ទាប់មកគ្នាយើងចុច down ទៅបើមិនចុច down តែខ្ញុំ down ហើយហើយបន្ទាប់ពីខ្ញុំ down ហើយគឺខ្ញុំត្រូវការចូលកម្មវិធីនេះគ្នាយើងនេះកម្មវិធី Sanjiver ហ្នឹងបន្ទាប់មកគ្នាយើងចុចចូលមកចឹងដំបងវាចេញបែបនេះបន្ទាប់មកទៀតគ្នាយើងចុចវាថា download នេះ download ចុចប៉ុបមកចឹងកន្លែងនេះយើងចុចចូលវាគ្នាយើងចឹងកន្លែងនេះគ្នាយើងចុចចូលវាគ្នាយើងចុចចូលប៊ឹបមកបន្ទាប់មកទៀតចុចគ្រប់ភ្នែកកន្លែងនេះចុចអានេះមួយពុបមកកន្លែងនេះវាសួរយើងថាយើងចង់ដាក់លើ Free Fire គេសម្រាប់ខ្ញុំលេង Free Fire ធម្មតាដាក់លើ Free Fire ធម្មតានេះ copy អានេះមកយើងចុច copy យើងចុច copy បន្ទាប់មកទៀតយើងចុចពាក្យថា download បន្ទាប់មកទៀតយើងចុចពាក្យថា download នេះយើងបន្ទាប់មកទៀតយើងចុចពាក្យថា device storage បន្ទាប់មកទៀតយើងចុចពាក្យថា Android ហើយបន្ទាប់មកចុច data ហើយកន្លែងនេះយើងចុច paste វាមកអញ្ចឹងតែប៉ុណ្ណឹងគឺហើយហើយគ្នាយើងចូលហ្គេមទៅបាញ់ចូលគូតអាចហើយ។